បាទតោះនេះគ្រប់នឹងជម្រាបសួរបាទសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាតោះ OK បងប្អូនយើងទាំងគ្នាបាទស្វាគមន៍សាជាថ្មីបងប្អូនចូលមកកាន់ការតម្រុយឆ្នោតយួនសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី7ខែ12និងឆ្នាំ2025ទាំងអស់គ្នាប៉ុណ្ណេះតោះតោះ OK បងប្អូនទាំងគ្នាបាទចឹងមុននឹងចូលទៅដល់តម្រុយថ្ងៃថ្មីបាទចឹង admin ក៏សូមដូចជាបងប្អូនយើងកុំភ្លេចដូចជាចុច like មេដៃបងប្អូនហើយក៏ដូចជាបងប្អូនយើងថ្មីថ្មីហ្នឹងហើយកុំភ្លេចដូចជាចុចចូលឬក៏ចុច subscribe channel admin ម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្តហើយក៏ដូចជាការតាមដាននៅតម្រុយក៏ដូចជាលទ្ធផលឆ្នោតពី channel របស់ admin ភូមិឆ្នោតទាំងអស់គ្នាផ្នែកតោះ OK បងប្អូនទាំងគ្នាបាទចឹងមុននឹងចូលទៅដល់តម្រុយថ្ងៃទី7 admin សូមណបងប្អូនយើងទៅពិនិត្យមើលជាមួយនឹងតម្រុយថ្ងៃចាស់ថ្ងៃទី6ខែ12និងឆ្នាំ2025ជាមួយនឹង admin ទាំងអស់គ្នាផ្នែកតោះបាទចឹងនេះគឺជាតម្រុយដែល admin និងបងប្អូនយើងលេងថ្ងៃទី6បងប្អូនហើយអូខ្ទង់គឺយើងមាន30យើងមាន60ហ្នឹងហើយអូ4ប៉ាវេសេរីហើយលេខទូគឺយើងមាន31 69 93 19ហើយលេខធំគឺយើងមាន369បាទហើយយើងផ្ទឹមតជាមួយនឹងម៉ោង4ជាស្អែកអ្នកគ្នាប៉ោះគឺចេញ6គុតបេលេខចេញ537ប៉ោះ A ចេញ79បេលេខចេញ655ប៉ោះ B ពីលេខចេញ33បេលេខចេញ544ប៉ោះ C ពីលេខចេញ44បេលេខចេញ335ហើយប៉ោះ D ពីលេខគេចេញ34បេលេខចេញ354អ្នកគ្នាសម្រាប់ប៉ោះ B ស្ដីណាហើយយើងផ្ទឹមតជាមួយនឹងតម្រុយយើងចាក់ស្ដែងយើងចូលអុកខ្ទង់30អ្នកគ្នាហ្នឹងហើយយើងចូលអុកខ្ទង់30ហើយមួយរយៈនេះគឺយើងកាក់កបជាមួយនឹងអុកខ្ទង់អ្នកគ្នាបាទលេខត្រេងហើយក៏ដូចជាលេខធំគឺយើងអត់សូវបានចូលទេហ្នឹងហើយមកពីថ្ងៃជាប់គ្នាអ្នកគ្នាគឺយើងអត់បានចូលទេសម្រាប់លេខតូចនិងលេខធំណាយើងចូលបានតែអុកខ្ទង់ទេហើយអុកខ្ទង់ប្រហែលថ្ងៃគឺយើងចូលជាប់អ្នកគ្នាតែបងប្អូនយើងលេងអុកខ្ទង់ដែរគឺ admin គាត់ថាដឹងតែចំណេញអ្នកគ្នាថាអុកខ្ទង់គឺបើចូលបានដល់តែពីរក្របជាប់គ្នាតែម្ដងអ្នកគ្នាគឺ33 34អញ្ចឹងណាបើសិនជាបងប្អូនយកតែអុកខ្ទង់លេងគឺតែចូលគឺចូលដល់តែពីរប៉ុស្តិ៍ហើយដោយសារតែយើងអូសប៉ុស្តិ៍ B និងប៉ុស្តិ៍ D ហើយបើបងប្អូនយើងអូសពេញប៉ុស្តិ៍គឺប៉ុស្តិ៍ A B C និង D នៅគ្នាហ្នឹងហើយហើយស្ដាយដែរអ្នកគ្នាសម្រាប់លេខតូចលេខត្រេងមានឲ្យ31ហើយ93គុណ39អ្នកគ្នាលេខនេះវាមកជាមួយនឹង33ហើយ34វិញណាបាទ admin គិតថាខ្ទង់30វាមកដែរតែខ្ញុំកាត់លេខតូចបានតែ31ហើយនិង93គុណ39ទេតែលេខនេះចាក់ស្ដែងគឺវាមក33 39ហើយ admin ឲ្យ69លេខនេះវាមក79អ្នកគ្នាបើសិនជានេះខ្ទង់60មកគ្រាប់ហើយបហោមក60ហើយបអាមក69ទេគឺដឹងថាយើងអ្នកគ្នាតែយើងពិនិត្យមើលជាមួយនឹងម៉ោង6ជាក់ស្ដែងបងប្អូនទាំងគ្នាបាទម៉ោង6 3លេខប្រអាគឺចេញ311 191 630គុតហើយពីលេខប្រអាគឺចេញ03 82 12 14អ្នកគ្នាបាទខ្ទង់10គឺមាន2ប៉ោះ12 14ហើយប៉ោះ B ពីលេខចេញ54 B លេខចេញ526បើប៉ោះ C ពីលេខចេញ26 B លេខចេញ545ហើយប៉ោះ D ពីលេខគឺចេញ56 B លេខគឺយើងចេញ452អ្នកគ្នាហ្នឹងហើយហើយយើងផ្ទឹមតជាមួយនឹងតម្រុយយើងគឺយើងអត់បានចូលទេខ្ញុំនេះស្រ័យបងប្អូនខ្ញុំមើលស្រាប់ម៉ោង6នេះណាគ្នាបាទទាំងលេខតូចលេខធំហើយក៏ដូចជាខប់អុសបាទ admin ឲ្យខប់អុសខ្ទង់30ខ្ទង់60លេខនេះវាមកខ្ទង់50អ្នកគ្នាហ្នឹងហើយហើយសម្រាប់ពីលេខរបស់ A វាស៊ីម្លេះម្លេះអ្នកគ្នាស្ដាយមែនទេ admin បងប្អូនយើង19ហើយ31គុណ13លេខវាមក12 14វិញអ្នកគ្នាស្ដាយមែនទេសម្រាប់ពីលេខណាតោះ OK បងប្អូនទាំងគ្នាមកអញ្ចឹង admin មានន័យត្រូវពិនិត្យវិញឆ្ងាយទេទេហើយ admin ទៅជាស្រ័យបងប្អូនខ្ញុំមែនទេសម្រាប់បងប្អូនយើងដែលយកទៅលេងលេខតូចហើយលេខធំណាគ្នាហើយបងប្អូនយើងដែលលេខអុកខ្ទង់ admin ចូលរួមត្រេកអរផងព្រោះម៉ោង4យើងចូលដល់2ប៉ុស្តិ៍សម្រាប់ខប់អុកណាតោះ OK បងប្អូនទាំងគ្នាមកអញ្ចឹងយើងពិនិត្យមើលជាមួយនឹងតម្រុយថ្ងៃទី6ខែ12តប៉ុណ្ណឹងទៅក៏បានហើយ admin មានអីវែងឆ្ងាយទេទេហើយបើយើងចូលទៅយកជាមួយនឹងតម្រុយលេងថ្ងៃទី7ខែ12ហើយនឹងឆ្នាំ2025បងប្អូនគ្នាប៉ុណ្ណេះតោះបាទចឹងមុននឹងចូលទៅដល់តម្រុយថ្ងៃទី7 admin សូមបញ្ជាក់មួយសម្រាប់តម្រុយគឺយើងលេងតែ2ពេលទេហ្នឹងហើយយើងលេងតែម៉ោង4ហើយម៉ោង6ទេហើយតម្រុយបើសិនជាបងប្អូនយើងលេងម៉ោង4អត់ចូលទេអ្នកគ្នាអាចបន្តលេងដល់ម៉ោង6បានតែបើថាបងប្អូនយើងលេងម៉ោង4ចូលបានច្រើនទេអ្នកគ្នាម៉ោង6យើងមិនលេងខ្លាំងពេកទេហ្នឹងហើយយើងលេងម៉ូម៉ូទៅតោះ OK បងប្អូនទាំងគ្នាតោះបាទ admin ចាំមួយទេអ្នកគ្នាសម្រាប់លេខគ្រាន់តែជាតម្រុយដែល admin គិតថាអាចចេញទេវាមិនជាលេខច្បាស់ឲ្យ100%ទេបាទចឹងមានតែបងប្អូនយើងលេងដែលមានទំនួលខុសត្រូវផងណាពុកម៉ែបងប្អូនទាំងគ្នាបាទតោះ OK បងប្អូនទាំងគ្នាសម្រាប់អុកខ្ទង់ថ្ងៃនេះ admin មានខ្ទង់20មួយគ្រាប់ហ្នឹងឯងបាទហើយមកគ្រាប់ទៀត admin មានខ្ទង់50បងប្អូនទាំងគ្នាបាទតោះអុកខ្ទង់ admin មានខ្ទង់20ខ្ទង់50អ្នកគ្នាអុកបានចំនួន4ប៉ុស្តិ៍ប៉ុស្តិ៍ A B C និង D អ្នកគ្នាតោះហើយប៉ុស្តិ៍ដែល admin ណែនាំឲ្យបងប្អូនយើងអូសលេងគឺប៉ុស្តិ៍ B និងប៉ុស្តិ៍ D អ្នកគ្នាតែបើថាបងប្អូនយើងលុយច្រើនចង់អូសឲ្យបានគ្រប់ប៉ុស្តិ៍អ្នកគ្នាអាចអូសទាំង4ប៉ុស្តិ៍ហ្នឹងទៅតែបើថាបងប្អូនយើងចង់លេងម៉ូម៉ូកុំឲ្យអស់លុយច្រើនអ្នកគ្នាលេងតែ2ប៉ុស្តិ៍ទៅគឺបានហើយហ្នឹងហើយអូសតែប៉ុស្តិ៍ B ហើយនិងប៉ុស្តិ៍ D ទៅតោះលេខទូចអ្នកគ្នាលេខទូចគឺយើងមាន53មួយគ្រាប់អានេះគ្រាប់អុកខ្ទង់50យើងអ្នកគ្នា admin កាត់លេខត្រេងបាន53 1 12 25តោះ31អ្នកគ្នា តែលេខទួយមាន4គ្រាប់ហើយអ្នកគ្នាបាទ3 12 25 31ហើយទួយអ្នកគ្នាអាចលេងត្រង់ក៏ត្រឡប់ទៅហ្នឹងហើយអ្នកគ្នាមិនលេងរងខែរងស្ដាងឬក៏ឡើងលេខចុះលេខទេបងប្អូនយើងចាក់ត្រង់ក៏ត្រឡប់ទៅតោះលេខធំបងប្អូនទាំងគ្នាបាទលេខធំ225តោះបើលេខធំមានតែមួយគ្រាប់នេះទេអ្នកគ្នា225បងប្អូនយើងអាចមើលលើនឹងបានតើ300ថ្ងៃទី7ខែ12មានតែប៉ុណ្្នឹងទេអ្នកគ្នាអូខ្ទង់គឺយើងមានខ្ទង់20ខ្ទង់50យកបាន4ប៉ុស្តិ៍ប៉ុស្តិ៍ ABCD អ្នកគ្នាហើយប៉ុស្តិ៍ admin ណែនាំបងប្អូនយើងលេងគឺប៉ុស្តិ៍ B ប៉ុស្តិ៍ D ហ្នឹងហើយអូខ្ទង់គឺមានពីរគ្រាប់ហ្នឹងឯងហើយសម្រាប់លេខទូចបាទយើងមាន53 12 25 31អ្នកគ្នាអាចលេងត្រង់គុណត្រឡប់បានហើយសម្រាប់លេខធំបាទយើងមាន225អ្នកគ្នាហើយបងប្អូនយើងអាចលេងត្រង់គុណត្រឡប់បានដូចគ្នាតោះ OK បងប្អូនទាំងនេះសម្រាប់100ថ្ងៃទី7ខែ12មានតែប៉ុណ្្នឹងទេហើយជាចុងក្រោយបងប្អូនយើងកុំភ្លេចដូចជាជួយចុច like មេដៃចុច subscribe ឬក៏ចុចជាវ channel admin ម្នាក់មួយផងហើយចាំជួបគ្នាមួយ admin ផ្ទាល់នៅថ្ងៃទី8ខែ12 2025បាទចឹង admin សូមអរគុណសូមជម្រាបលា bye bye បងប្អូនទាំងគ្នាបាទ។